តើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកន់ឌៀតក្អមជាមួយអមរឹកលាន់ស្នូក៏ក្រឹកអើយអើយអីតាមីគីអើយរឿងហេតុពីអ្វីមកបាញ់ខ្ញុំអើយលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ធ្លុះប្រានអង្គអាត្មាឈាមដាប់កាយាអង្គទៅអើបើស្លាប់ខ្ញុំហើយគ្មានអូនណាយាយបំរើមាតាបីតាឡើយស្លាប់ដល់បីអ្នកព្រះគុណអើយក្នុងថ្ងៃនេះហើយអើយយីហីត្រូវមរណាយីហីព្រះមេមានគុណទងន់អើយកូនបានក្តីទុកយ៉ាងនេះហើយមកជួយកូនផងព្រះមេអើយស្លាប់អីលើហើយអើយអើយ
អ្នកអើយមេយកញុំសោមឧទឹងដល់ទេវតាប្រាប់មាតាបៃតាខ្ញុំផងកបលិយបាញ់ខ្ញុំជឺកន្លងសូមទេវតាផងអើយយើយប្រាប់ដំអើយ